កិរិយាបានកើតជួបសាសនាលំបាកណាស់មិនងាយទេអញ្ចឹងយើងកុំឲ្យកន្លងណាកុំឲ្យកន្លងកុំឲ្យកន្លងសាសនាយើងត្រូវដឹងថានៅពេលសាសនាគ្រប់5000ត្រូវកើតនិព្វានមួយហៅធាតុនិព្វានណាគ្រប់5000ណាឥឡូវបាន2540ហើយនៅតែ2460ទេគ្រប់5000ហើយអញ្ចឹងអត់ដល់ពាក្យកណ្ដាលសាសនាទេបានជួបគេហៅថាធាតុនិព្វានហើយប្រាប់ឆ្អឹងព្រះដ៏មានភាពនៃយើងដែលដិតមិនឆេះចាំអាត្មាប្រាប់មានអង្គ7ដែលបូជាមិនឆេះនេះឆ្អឹងថ្ងាសឆ្អឹងចង្កោមប្រាស់ចង្កោម4លើ2ក្រោម2ឆ្អឹងដងកំបិតមកគូនេះអត់ឆេះទេតែមិនមែននៅក្នុងភពមនុស្សទេគឺទេវតាទាំងឡាយយកទៅថែទាំអស់ទៅហើយបានឮថានៅប្រាស់ចង្កោមមួយនៅស្រីលង្កាដល់ស្រីមិនមានក្នុងមនុស្សទេនៅឋានទេវតាអស់ទៅហើយនៅក្នុងភពដតីអស់ទៅហើយហើយនឹងមានក្របឆ្អឹងតូចតូចខ្នាតល្អិតល្អិត15ខ្ទង់16នាលនោះដែលចែកនោះក៏ឆ្អឹងទាំងអស់នោះមិនបានក្នុងកណ្ដាប់ដៃទេមនុស្សទាំងអស់ទេបានតិចណាស់នៅក្នុងកណ្ដាប់ដៃនៃផែនដីត្រូវទេវតាទាំងឡាយថែទាំអស់ហើយដូច្នេះដល់សាសនាគ្រប់5000គ្រប់5000ឆ្អឹងទាំងអស់ត្រូវមកជួបជុំគ្នានៅឥណ្ឌាចម្ពោះទ្វីបត្រង់ចិត្តផែនដីគឺដើមពោធិព្រឹក្សនេះនៅត្រង់ដើមពោធិព្រឹក្សហ្នឹងឥឡូវហ្នឹងត្រូវដេកចាំតំណងក៏មិនទាន់ដល់ដែរហ្នឹងចាំដល់ទេបើធ្វើធម៌ហ្នឹងដល់ខំប្រឹងចម្រើនកម្មដ្ឋានហ្នឹងដល់តែបើសិនជាលឺសូរអញ្ចឹងវិចក៏វិចទៅដេកចាំកុំដល់ពួកយើងអាយុដល់ស្លាប់ទៅនឹងទៅណាដល់សាសនាគ្រប់5000នោះនៅជាង2000ឆ្នាំទៀតអញ្ចឹងទៅផឹកអត់ឆ្នាំផឹកណាគឺសូត្របុរាណគេថាឆ្នាំផឹកតអាយុអមិនប៉ុន្តែវាមិនឃើញមានតាណាតឃើញតែកប់គ្រប់តែគ្នាអញ្ចឹងដល់នោះមិនបានឮសូត្រថាមានមនុស្សសម្ដេចធម៌ទេនាគព្រឹទ្ធទេវតាឥន្ទព្រំទាំងអស់ចំនួន24អសង្ខ័យធានសត្វទាំងអស់ដែលបានមកឃើញនៅពេលនោះឆ្អឹងទាំងអស់ជុំជុំទៅឆ្អឹងទាំងអស់មានបរិហាមានពលឺព្រងព្រាតមនុស្សហើយពួកសត្វទាំងអស់ហ្នឹងទៅធ្វើសក្ការៈបូជាក៏បានចំណែកធម៌ដែលចិត្តកែស្លាតាំងពីថ្នាក់សោតារហូតដល់រហ័តយល់ទេអញ្ចឹងបើលោកយាយលោកតាចង់ជួបនោះកុំវិចក៏វិចទៅដេកចាំធ្វើបុណ្យឲ្យច្រើនរសាសិលឲ្យខំប្រឹងចម្រើនកម្មដ្ឋាននឹងឯងមួយជាតិដើម្បីយកជាឧបនិស្ស័យសម្រាប់ជួបនៅក្នុងសម័យនេះណែសម្រាប់ជួបនៅក្នុងសម័យសម្រាប់ជួបអញ្ចឹងផលសម្រាប់ជួបងាយឥឡូវហ្នឹងលោកយាយលោកតាបានជួបសាសនាតែមិនទាន់បានជួបដល់ពេលឆ្អឹងជុំទេសមោធានទេសិនជាក្នុងសម័យនោះមិនបានមកទេរវល់រៀបចំបោះពហិសាលាឋានសួគ៌អាហ្នឹងក៏បានតែកើតជួបនឹងព្រះសិអាមេស្រីកិរិយាបានកើតជួបសាសនាជាការក្រណា